命令就传不出去。父亲，对，我们五女虽身在欢场，但我们也是。欢姐，你在哪？谁能有幸活下来，就把大家的份活了。សួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងរឿងស្រឡាញ់តូនម្នាក់នេះគឺជាភាពបញ្ចប់ហើយទាំងអស់គ្នាណាចប់បរិបូរចង់ដឹងថាភាពបញ្ចប់នេះបញ្ចប់ដោយរបៀបណាដូចគ្នាយើងភាគច្រើនតែទទួលទីគិតខ្លាចរឿង set ending អញ្ចឹងណាអញ្ចឹងមិនដឹងថា set ending ឬមួយក៏ happy ending ទេអាស្រ័យលើការយល់របស់អ្នកទាំងអស់គ្នាឥឡូវតាមដានសាច់រឿងបញ្ចប់ជាមួយនឹង admin ដូចតទៅយីឈិនហួនតួស្រីរបស់យើងគឺពិតជាមិនទាន់ស្លាប់មែននាងបានដឹងខ្លួនមកដោយសារតែត្រូវបានជួយយីហ្វានជួយសង្គ្រោះជួយយីហ្វានក៏អត់ស្លាប់ដែរទាំងអស់គ្នាព្រោះអីគ្រោះកំភ្លើងដែលតួប្រុសរបស់យើងបានរៀបចំឲ្យកូនចាស់របស់គាត់បាញ់សម្លាប់អ្នកទាំងអស់គ្នាមុនហ្នឹងស្ទើរតែជាគ្រាប់ខ្លាំងខ្លាយទាំងអស់ហើយគាត់មុនពេលដែលគាត់រៀបចំផែនការនឹងឡើងនៅពេលដែលគាត់វិលទៅផ្ទះវិញកាលពីយប់នោះគឺគាត់បានប្រាប់ឈិនហួនទាំងអស់ថានៅពេលនេះគឺសេនាប្រមុខធំជាមួយនឹងឈីយូកូគឺចង់ឲ្យនាងស្លាប់ចង់ឲ្យអូនស្លាប់អញ្ចឹងពួកយើងត្រូវតែរួមគ្នាសម្ដែងលក្ខណ្ឌមកឈុតគេបានរៀបរាប់សាច់រឿងទាំងអស់ដែលគេបានរៀបចំអបាយកលបោះបញ្ឆោតសេនាប្រមុខធំជាមួយនឹងឈីយូកូហ្នឹងណាឲ្យពួកគេភ័ន្តច្រឡំថានៅពេលនេះគឺទូប្រព័ន្ធយើងមានកម្រិតក្បត់ជាមួយនឹងបាក់ពួករបស់គេដើម្បីតែចង់ជួយទួស្រីតែម្នាក់គត់ដែលជ្រុះអង្វែងជាមួយនឹងស្នេហានេះគឺជាព្រួយមួយបាញ់បានសត្វ2ទី1គឺអាចជួយសង្គ្រោះទួស្រីបានទី2ក៏អាចជួយអ្នកឯទៀតឲ្យរត់គេចខ្លួនបានមួយរយៈពេលដែរហើយទី3នោះគឺព្រួយមួយបាញ់បានសត្វ3ទៅហើយគេក៏អាចធ្វើឲ្យសេនាប្រមុខធំជាមួយឈីវកទុកចិត្តហើយទំនិញដែលពួកគេកំពុងតែចង់ដឹកមកនោះគឺជាគ្រឿងផ្ទុះនិងដឹកចូលមកតាមការកំណត់លែងពន្យាពេលបន្តទៀតហើយអញ្ចឹងហើយបានជាគេរៀបចំផែនការនេះឡើងនោះមើលទៅគឺឡើង smooth ល្អតែម្ដងអាចបោកប្រាស់សេនាប្រមុខធំជាមួយជីហកបានសូមបើទទួលស្រីរបស់យើងគាត់ក៏សម្ដែងយ៉ាងដូចដែរប៉ុន្តែទួស្រីរបស់យើងគឺបថុយប្រឋានជីវិតនឹងខ្លាំងជាងគេបំផុតព្រោះអីនៅពេលនោះគឺនាងបានត្រូវគេចងដៃហើយបាញ់ទម្លាក់ចូលទៅក្នុងស្រះទឹកសម្ដែងល្អហើយជួយយីហ្វានគាត់បានរកអ្នកដែលជំនាញហែលទឹករងចាំជួយរំដោះទួស្រីមកប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយនៅពេលនេះទួប្រុសបានវិលត្រឡប់មកជួបជាមួយនឹងទួស្រីគាត់បាននិយាយថាអូនដឹងទេបងមានការព្រួយបារម្ភចំពោះអូនខ្លាំងណាស់ប្រសិនបើអូនមានរឿងអ្វីទៅនឹងបងមិនដឹងថាត្រូវប្រឈមមុខយ៉ាងម៉េចនោះទេទួស្រីគាត់ថាអូនដឹងប៉ុន្តែឥឡូវនេះអូនលែងអីហើយតើពួកយើងក៏បានចេញជំនះនៅពេលនេះទួប្រុសគាត់ប្រាថ្នាគាត់គឺជាសេនាប្រមុខកាន់កាប់កងទ័ពទាំង3ខេត្តមកដឹកជញ្ជូនទំនិញដែលជាគ្រឿងផ្ទុះរបស់ជនជាតិជប៉ុនបានយកមកតម្កល់ទុកនៅក្នុងកំពង់ផែរបស់ពួកគេនឹងតែម្ដងដឹកជញ្ជូនទៅនេះមានអំណងចង់ដឹកជញ្ជូនចាក់ចែងពីការប្រើប្រាស់របស់សេនាប្រមុខដែលចង់យកវាទៅប្រើប្រាស់បែបធ្វើសង្គ្រាមខុសច្បាប់បំផ្លាញជាតិឯងនឹងឯងគេដឹកចូលទៅប្រហែលជាទៅរកកន្លែងណាលាក់ទុកឬមួយក៏ទៅឲ្យកងរំដោះដែលប្រឆាំងជាមួយរដ្ឋាភិបាលចឹងណាគណៈពេលទួស្រីវិញគឺធានារ៉ាប់រងជាមួយនឹងផ្លូវដកថយគឺរៀបចំឡានឲ្យរួចដើម្បីជួយរំដោះពួកគេដកថយនៅពេលនោះអានីងក៏អរគុណអានីងនឹងក៏ជាភ្នាក់ងារមួយដែលថាសកម្មជាងគេជាមួយនឹងការទំនាក់ទំនងសមមិត្តរបស់ពួកគេដតៃទៀតដែលមានអំណងគឺចង់ប្រឆាំងជាមួយរដ្ឋាភិបាលដែលមានទង្វើមិនល្អជាពិសេសវិញសេនាប្រមុខដែលគិតតែពីផលប្រយោជន៍អញ្ចឹងណាការពីប្រទេសពួកគេអត់មានប្រាក់ខែទេទាំងអស់គ្នាគាត់តែជាមនុស្សដែលស្នេហាជាតិនៅពេលដែលទូប្រុសរបស់យើងបានត្រឡប់មកវិញដោយជ័យជំនះហើយនោះបានជួបជាមួយនឹងសិនជុនមានរបបតាមផ្លូវសិនជុនបាននិយាយថាត្រឡប់មកវិញនឹងគឺអ្នកនាងឈិនហ៊ួនបានទទួលបានដំណឹងថានៅពេលនេះសេនាប្រមុខរៀបចំផ្លាស់ប្ដូរកងយាមល្បាតជាច្រើននៅកន្លែងខាងមុខគឺមានប៉ោះយាមល្បាតប៉ោះឆែកឆេរត្រួតពិនិត្យដល់ទៅ3 4កន្លែងនោះអញ្ចឹងតើតែបញ្ញាបញ្ញាយកដំណឹងនឹងប្រាប់ទៅដល់អានីងឲ្យបានដឹងដើម្បីឲ្យដោះផ្លូវដឹកជញ្ជូនគ្រឿងផ្ទុះទាំងអស់នោះមិនចឹងទេប្រកាសជាត្រូវគេចាប់បានហើយចំណែកឯអ្នកនាងឈិនហ៊ួនវិញគាត់បានសម្រេចចិត្តថារៀបចំផែនការដោយខ្លួនឯងទៅរៀបរៀងសកម្មភាពរបស់សេនាប្រមុខកុំឲ្យតាមដានឬមួយក៏ទៅតាមយកទំនិញនឹងពីអានីងត្រឡប់មកវិញដោយនៅក្នុងពេលនេះសេនាប្រមុខកំពុងតែរៀបចំពិធីជប់លៀងជាមួយនឹងជីវកកនៅក្នុងរង្គសាលជីវិតរីករាយដែលទស្សនីយរបស់យើងបានរៀបចំមនុស្សរបស់ខ្លួនឯងនឹងឲ្យត្រៀមខ្លួនដើម្បីធ្វើសង្គ្រាមច្បាំងតតាំងជាមួយនឹងមនុស្សទាំងអស់នឹងរួចជាស្រេចទៅហើយជីវកកបាននិយាយថានៅពេលនេះកំពុងតែមានរបស់លេងថ្មីមួយដែលទុកនៅខាងក្នុងឡានខាងក្រៅគឺខាងក្រៅរង្គសាលរបស់លេងមួយនោះគឺមានកម្លាំងផ្ទុះខ្លាំងណាស់វាគឺជាក្របបៃអ៊ុស្មាន់ដែលថាក្របបៃមួយក្របនោះប្រសិនបើផ្ទុះវិញគឺអាចសម្លាប់មនុស្សមកទីក្រុងនឹងបានកំពុងតែអួតអំពីរឿងក្របបៃរបស់ខ្លួនហ្នឹងស្រាប់តែកូនចាស់របស់សេនាប្រមុខធំហ្នឹងក៏មករាយការណ៍ថានៅពេលនេះលោកសេនាប្រមុខចាស់មូហានបានប្រើសិទ្ធិអំណាចរបស់ខ្លួនដឹកជញ្ជូនទំនិញទៅអស់បាត់ទៅហើយនៅពេលនោះសេនាប្រមុខធំក៏បញ្ជាឲ្យតាមចាប់ត្រឡប់មកវិញប៉ុន្តែនៅពេលដែលពួកគេរៀបតែនឹងចាក់ចេញទៅនោះតួស្រីរបស់យើងគាត់ក៏បានបើកទ្វារចូលមកហើយបិទទ្វារយ៉ាងជិតនៅពេលនេះទើបសេនាប្រមុខធំជាមួយនឹងជីវកក៏បានដឹងថាអូនេះមិនទាន់ស្លាប់ទេហ៎ពួកឯងកំពុងតែប្រាល្បិចជាមួយនឹងពិតមែនដោយការសង្ស័យមែន
មុនពេលដែលធ្វើសកម្មភាពមួយនេះតួស្រីរបស់យើងនឹងបានយកមាសយកទ្រព្យសម្បត្តិឲ្យខ្លួនបានសន្សំទុកនោះចេញមកខាងក្រៅចែកជូនបងប្អូនទាំងអស់គ្នាឲ្យគេចាក់ចាញ់មិនចង់ឲ្យពួកនាងទាំងអស់ហ្នឹងមកបាត់ថយជីវិតស្លាប់ជាមួយនឹងនាងក្នុងហេតុការណ៍មួយនឹងនោះទេក៏ប៉ុន្តែពួកនាងបានជាមិនចាក់ចាញ់យល់ព្រមរួមស្លាប់រួមរស់រួមសុខរួមទុក្ខជាមួយនឹងឈិញហ៊ួនដែលជាបងស្រីមើលថែរក្សាពួកនាងអស់រយៈពេលយ៉ាងយូរមកទៅវិញនៅក្នុងពេលនេះជាកោជាមួយសេនាប្រមុខគឺចង់យកដំណឹងនឹងទៅខាងក្រៅដើម្បីបញ្ជាកងទ័ពឲ្យទៅតាមទំនិញមកវិញប៉ុន្តែទួស្រីថាបើពួកឯងលែងមានជីវិតចាក់ចេញពីទីនេះដំណឹងនឹងក៏មិនត្រូវបែកធ្លាយដែរអញ្ចឹងក៏ចាប់ផ្ដើមធ្វើសកម្មភាពវាយប្រហារទៅលើកងទ័ពរបស់សេនាប្រមុខធំជាមួយនឹងជាកោនឹងដោយប្រើប្រាស់មនុស្សរបស់ខ្លួនដែលជានារីកំសាន្តនៅក្នុងរង្កសាលជីវិតរីករាយនៅក្នុងពេលនោះមាននារីម្នាក់ដែលឆ្លាញ់សិនជននឹងក៏បានចាក់សម្លាប់ឪពុករបស់ជាកោបានសម្រេចប៉ុន្តែនាងក៏ត្រូវបានគេសម្លាប់វិញផងដែរមុនពេលដែលនាងស្លាប់នាងបានដកយករូបថតរបស់សិនជននឹងមកមើលពោពេញទៅអារម្មណ៍ស្នេហាចំពោះគេប៉ុន្តែគួរឲ្យសោកស្ដាយដែលនាងមិនអាចនៅមានពេលវេលាកំដរគេឬមួយក៏បានជួបគេបន្តទៀតនោះទេគណៈពេលនៅក្នុងរង្កសាលនឹងមុនពេលទៅធ្វើសកម្មភាពវិញស្រីស្រីទាំងអស់ថាធ្វើឲ្យតែពួកគេនឹងគឺជាមនុស្សស្រីដែលគ្មានទីពឹងពំនាក់គ្មានគោលដៅពិតប្រាកដគ្មានក្រុមគ្រួសារក៏ពិតមែនប៉ុន្តែពួកគេរស់នៅជីវិតដែលគ្មានគោលដៅនឹងយូរមកហើយតែទោះបីជាពួកគេជាមនុស្សស្រីដែលកំដរមនុស្សប្រុសសប្បាយជារៀងរាល់ថ្ងៃក៏ពិតមែនប៉ុន្តែគេក៏មានអារម្មណ៍ឈឺចាប់នៅពេលដែលឃើញប្រទេសជាតិនឹងដុនដាបដូច្នេះហើយពួកនាងគឺសោកចិត្តលះបង់ជីវិតដើម្បីប្រទេសជាតិម្យ៉ាងវិញទៀតក៏អាចកំដរអ្នកមានគុណរបស់ខ្លួនគឺជាឈិញហ៊ួននេះឈិញហ៊ួនទៅដល់ទីណានាងប្រកាសជាទៅដល់ទីនោះដែរកំពុងតែសម័យទៅកាន់រឿងអតីតកាលនឹងឈិញហ៊ួនក៏ត្រូវបានជាកោបាញ់ឲ្យមានរបួសដៃមកខាងបន្ទាប់មកក៏ប្រយុទ្ធតតាំងជាមួយនឹងកងទ័ពដទៃទៀតតែពេលនេះកងទ័ពមួយចំនួនក៏ត្រូវបានស្រីស្រីសម្លាប់ចោលប៉ុន្តែកូនចៅរបស់ឈិញហ៊ួនវិញក៏ត្រូវស្លាប់អស់គ្មានសល់សូម្បីតែម្នាក់ព្រោះពួកនាងនៅទីនេះមានត្រឹមតែ9នាក់10នាក់ជាមួយនឹងឈិញហ៊ួនដូច្នេះហើយមិនអាចទប់ទល់ជាមួយនឹងកងទ័ពដ៏ច្រើនរបស់សេនាប្រមុខធំបាននោះទេបើទោះបីជាពួកនាងនេះគឺបានត្រៀមខ្លួនយ៉ាងស្រេចបាច់យ៉ាងណាក៏ដោយក៏ប៉ុន្តែនៅទីបំផុតក៏ត្រូវបានស្លាប់ក្រោមស្នាដៃកងទ័ពរបស់សេនាប្រមុខធំទាំងអស់នៅពេលនេះគឺនៅសល់តែឈិញហ៊ួនតែម្នាក់ទេ10នាក់ដែលថាស្ម័គ្រចិត្តធ្វើការងារដើម្បីប្រទេសជាតិរបស់ពួកគេនេះនៅពេលនេះគឺនៅសល់តែឈិញហ៊ួនម្នាក់កំពុងតែត្រូវស្ថិតក្នុងការឡោមព័ទ្ធរបស់សេនាប្រមុខធំជាមួយនឹងជីហកនៅពេលនេះសេនាប្រមុខធំក៏បញ្ជាឲ្យសម្លាប់តួស្រីរបស់យើងចោលគណៈពេលដែលតួស្រីកំពុងតែភិតភ័យនៅតែម្នាក់ឯងនោះកំឡោះពីរនាក់ក៏បានមកដល់គឺទូប្របស់យើងជាមួយនឹងជូយីងហ្វានបដោះទាំងគេក៏បាញ់ប្រហារទៅលើកងទ័ពរបស់សេនាប្រមុខធំស្លាប់យ៉ាងរប៉ាត់រប៉ាយប៉ុន្តែនៅក្នុងពេលនេះសេនាប្រមុខធំក៏ចេញបញ្ជាមួយទៀតថាត្រូវតែទៅតាមយកទំនិញមកវិញឲ្យបានអ្នកណាគេរារាំងត្រូវតែសម្លាប់ចោលនៅពេលនេះកងទ័ពទាំងអស់ក៏បានប្រមូលផ្តុំគ្នាសម្រុកចេញទៅតែម្ដងអញ្ចឹងអ្នកទាំង3នាក់នៅខាងក្រៅគឺគ្មានសង្ឃឹមនឹងអាចតតាំងជាមួយនឹងកងទ័ពដែលផ្សោះលោកបានអ្នកបើជាជាង4 10នាក់20នាក់នឹងទៀតទេដូច្នេះហើយជូយីងហ្វានក៏សម្រេចចិត្តថាមានតែគេតែម្នាក់ទេព្រោះគេបានត្រៀមខ្លួនស្លាប់រួចទៅហើយនៅលើខ្លួនរបស់គេបានលាក់ទុកនៅមួយក្របបាយជាច្រើននៅពេលនោះគេក៏ទាញក្របបាយនឹងរួចហើយក៏រត់សម្ដៅទៅកាន់កងទ័ពរបស់សេនាប្រមុខបំណងគឺបំផ្ទុះខ្លួនសម្លាប់ពួកកងទ័ពទាំងអស់នោះហើយក៏ស្លាប់ព្រមគ្នាជាមួយនឹងពួកគេផងដែរនៅពេលនោះកងទ័ពទាំងអស់រួមជាមួយនឹងសេនាប្រមុខធំក៏បានផ្ទុះស្លាប់ជាមួយនឹងក្របបាយរបស់ជូយីងហ្វានទោះប្រុសទោះស្រីរបស់យើងទាំងពីរនេះគឺមានអារម្មណ៍សោកស្ដាយជាមួយនឹងការបាត់បង់ជីវិតរបស់យីងហ្វានខ្លាំងណាស់ជាពិសេសវិញគឺទោះស្រីរបស់យើងតែម្ដងព្រោះនាងស្គាល់យីងហ្វានតាំងពីក្មេងមកទៅហើយរំពេចនោះពួកគេគិតស្មានថាស្លាប់គ្មានសល់សូម្បីតែជីហកក៏ប៉ុន្តែនៅមិនទាន់ស្លាប់ទេនៅមានស៊ុំប៊ីជប៉ុនមួយទៀតគឺជីហកមិនទាន់ស្លាប់ទេទាំងអស់គ្នាវាគើមមកហើយក៏ក្រោកឈរឡើងគំរាមទៅកាន់ទោះប្រុសទោះស្រីថាគិតស្មានតែផែនការរបស់ពួកឯងទាំងពីរអ្នកបានសម្រេចមែនទេនៅខាងក្រៅយើងមានក្របបាយអូស្មានដែលបំផ្ទុះរបស់វាគឺអាចសម្លាប់ប្រជាជននៅក្នុងក្រុងនឹងបាននៅពេលដែលយើងចុចពេលណានោះពួកគេទាំងអស់គ្នាប្រកាសជាស្លាប់ទៅជាមួយយើងជាក់ជាមិនខាននោះទេរៀបតែនឹងចុចទៅហើយទូប្របស់យើងនឹងគាត់ក៏បាញ់សម្លាប់ជីហកតែម្ដងទៅគឺបាញ់ចំកណ្ដាលថ្ងាបំណងគឺរារាំងមិនឲ្យយើងចុចបានប៉ុន្តែដៃរបស់ជីហកគឺពិតជារឹងខ្លាំងមែនទែនគ្រាន់តែគ្រាប់កំភ្លើងបាញ់ទម្លុះថ្ងារបស់នាងភ្លាមដៃរបស់នាងក៏បានចុចប៊ូតុងនោះលាន់សូតាជីនៅពេលនោះគឺមានន័យថាបាន activate រយៈពេលនៃការផ្ទុះកំណត់ការផ្ទុះរបស់គ្រឿងផ្ទុះក្របបាយអូស្មាននៅខាងក្រៅនឹងបានបាត់ទៅហើយនៅពេលនោះទូប្រុសទូស្រីទាំងពីរនាក់បានបញ្ញាបញ្ញារត់ចេញមកខាងក្រៅដើម្បីតាមរកឡានដែលមានផ្ទុះក្របបាយអូស្មានប៉ុន្តែបានជួបជាមួយសិនជុនដែលមានរបួសយ៉ាងធ្ងន់ធ្ងរសិនជុនបាននិយាយថាមុននឹងគឺគេបានទទួលបានដំណឹងថាលោកសេនាប្រមុខបានផ្លាស់ប្ដូរការយាមល្បាតនៅផ្លូវធ្វើដំណើររបស់ពួកយើងដែលកំពុងទៅដឹកជញ្ជូនទំនិញនោះគឺមានប៉ុស្តិ៍យាមល្បាតយ៉ាងច្រើនបានទើបតែបង្កើតឡើងដូច្នេះហើយខ្ញុំបញ្ញាបញ្ញាទៅផ្ទះរបស់គាត់ដើម្បីមើលផែនទីនៅពេលនេះគេបានយកផែនទីនឹងមកបានហើយប៉ុន្តែរងរបួសយ៉ាងធ្ងន់ធ្ងរនិយាយបានតែប៉ុណ្្នឹងនៅពេលដែលប្រគល់ផែនទីទៅឲ្យទូប្រុសរួចហើយសិនជុនក៏បានស្លាប់បាត់បង់ជីវិតបាត់ទៅនៅក្នុងពេលហ្នឹងទូប្រុសរបស់យើងគឺពិបាកចិត្តខ្លាំងមែនទែនគាត់ក៏បានសម្រេចចិត្តថាគាត់ត្រូវតែដឹកនាំ
យកគ្រាប់បែកអូស្មាន់ដែលជាកោបានបំផ្ទុះកំណាប់ពេលវេលានឹងចាក់ចេញពីក្រុងឲ្យបានដូច្នេះហើយគាត់ក៏ប្រគល់ផែនទីនោះទៅឲ្យទួស្រីរបស់យើងដើម្បីបញ្ញាប់បញ្ញាល់យកដំណឹងទៅប្រាប់អានីងឲ្យធ្វើដំណើរផ្លាស់ប្ដូរផ្លូវជាបន្ទាន់ដើម្បីគេចវេះពីបោះយើងល្បាតទាំងអស់នោះមិនចឹងទេគាត់ជាមានគ្រោះថ្នាក់ហើយជំនួសឲ្យគាត់វិញគឺមិនអាចទ្រាំឈរមើលប្រជាជននៅក្នុងក្រុងស្លាប់ទាំងអស់គ្នាបាននោះទេគាត់ត្រូវតែដឹកជញ្ជូនគ្រាប់បែកនឹងចាក់ចេញពីក្រុងនៅពេលនឹងទួស្រីថាបងពិតជាចិត្តដាច់មែនបងចង់ទុកឲ្យខ្ញុំនៅតែម្នាក់ឯងមែនអត់ទោះប្រុសក៏បានរៀបរាប់ថាសមាជិករបស់អូនគឺអាចលុបបំបាត់បានអូនអាចរស់នៅសាងជីវិតជាថ្មីបានប៉ុន្តែបងគឺជាចៅហ្វាយក្រុងជាសេនាប្រមុខទៀតបងមិនអាចលាក់ខ្លួនបាននោះទេបើបងទៅជាមួយអូនថ្ងៃណាមួយនឹងគង់តែនាំទុកដល់អូនទេម្យ៉ាងវិញទៀតបងមិនអាចទ្រាំឈមមើលប្រជាជននៅក្នុងក្រុងស្លាប់ដោយសារតែពួកយើងទាំងអស់គ្នាឡើយដូច្នេះហើយបងត្រូវតែទៅម្យ៉ាងវិញទៀតបងដឹងថាអ្នកនៅនៅរស់រានមានជីវិតគឺជាអ្នកដែលជួយចាប់បំផុតក៏ប៉ុន្តែបងដឹងថាប្រពន្ធរបស់បងមិនមែនជាមនុស្សស្រីធម្មតាទេអូនប្រកាសជាអាចទ្រាំទ្រជាមួយនឹងរឿងបំបាក់ប្របាក់ចិត្តទាំងអស់នឹងបានបន្ទាប់មកគេក៏លុតចង្កូតនិយាយជាមួយនឹងកូនរបស់គេទាំងមិនដឹងថាជាកូនប្រុសឬមួយក៏កូនស្រីទេទើបតែទងន់បានប្រហែលជា3ខែនៅក្នុងពូរបស់ជីងហ៊ុននឹងឯងមោហានបាននិយាយថាកូនប៉ាចាំទុកប៉ាមិនមែនជាបិសាចទេប៉ាគឺជាមនុស្សម្នាក់ដែលថាស្រឡាញ់ម៉ាក់របស់កូនស្រឡាញ់កូនខ្លាំងណាស់ប៉ានឹងនៅមើលខ្លំមើលអ្នកទាំងពីរជារៀងរហូតកុំអារម្មណ៍អីបន្ទាប់មកគាត់ក៏ចាក់ចេញទៅប៉ុន្តែឈិញហ៊ុនក៏បានផ្ដាំទៅកាន់ប្តីរបស់ខ្លួនថាបងត្រូវតែសន្យាជាមួយនឹងអូនធ្វើតែត្រឡប់មកវិញដែលមានជីវិតកុំមកបងអូនចោលឲ្យសោះបើទោះបីជាបងទៅដល់ទីណាក៏ដោយឲ្យតែមានជីវិតគ្រប់គ្រប់ជាតិទាំងអស់បងត្រូវតែត្រឡប់មករកអូនវិញនៅពេលនោះមូហានក៏បានយល់ព្រមថាប្រកាសជាត្រឡប់មកវិញអូនត្រូវតែរងចាំបងគឺរងចាំបងគ្រប់គ្រប់ជាតិទាំងអស់បន្ទាប់មកនោះពួកគេក៏បានបែកផ្លូវគ្នាទូប្រុសគាត់ឡើងលើឡានដែលមានຕົកនៅក្របបៃអូស្មាន់ចំណែកទួស្រីវិញឡានឡានដែលបានដឹកសាកសពរបស់សិនជុនធ្វើដំណើរបន្តទៅមុខទៀតដើម្បីទៅផ្ដល់ដំណឹងឲ្យអានីងធ្វើដំណើរផ្លាស់ប្ដូរផ្លូវជាបន្ទាន់ថ្មីតែមុននឹងពួកគេបានសន្យាគ្នាថានឹងវិលត្រឡប់មកវិញហើយបើសិនបើអាចនោះគឺនឹងជួបគ្នាគ្រប់ជាតិក៏ពិតមែនក៏ប៉ុន្តែការចាក់ចេញរបស់អ្នកទាំងពីរនេះម្នាក់ៗក៏សិតតែដឹងថាมันអាចមានផ្លូវបកក្រោយនោះទេអញ្ចឹងការចាក់ចេញពីគ្នាបែកផ្លូវគ្នាម្ដងនេះគឺនៅតែចាក់ចេញទាំងអស់សង្ឃឹមចាក់ចេញទាំងសក់ទឹកភ្នែកគ្រាន់តែពួកគេហាក់ដូចជាមិនអាចទទួលយករឿងហេតុមួយនឹងបាននៅការដែលបាត់បង់មនុស្សដែលខ្លួនឯងស្រឡាញ់បាននោះទេអររយៈពេលជាច្រើនខែក្រោយមកនៅពេលនេះឈិញហ៊ុនក៏បានបង្កើតកូនរបស់នាងបានសម្រាប់រួចហើយនឹងកំពុងតែធ្វើដំណើរតាមរយៈឆើកែវចូលមកក្នុងក្រុងបន្តជីវិតរបស់នាងរស់និងមើលថែកូនបន្តទៅមុខទៀតអំឡុងពេលដែលនាងកំពុងតែធ្វើដំណើរគ្រប់ពេលវេលាទាំងអស់ដែលនាងកំពុងតែបន្តដំណើរជីវិតនេះនាងតែងតែបានសម្មាសម្ម័យទៅកាន់រឿងអតីតកាលដ៏ស្រស់បំព្រងរបស់នាងដែលធ្លាប់មានតំណែងតំណងមានមិត្តភក្តិដ៏ល្អគឺជូជិញហ្វានមិនតែប៉ុណ្ណោះតែងតែសម្មាសម្ម័យឃើញជាមូហានទួប្រុសរបស់យើងកំពុងតែឈរញញឹមសម្លឹងមកមើលម៉ែកូនទាំងពីរនាក់ដោយការសន្យារបស់គេអញ្ចឹងគឺគេនឹងនៅមើលអ្នកទាំងពីរជារៀងរហូតតទៅតែទាំងអស់នេះវាគ្រាន់តែជាការចងចាំដ៏ល្អជាកម្លាំងចិត្តរបស់យីជិញហួនទួស្រីរបស់យើងតែប៉ុណ្ណោះគណៈមកដល់ពេលនេះទៅហើយបើទោះបីជាបង្កើតគុណបានសម្រាប់រួមរស់នៅជាមួយនឹងកូនតែពីរនាក់ប៉ុន្តែឈិញហ៊ុននៅតែបន្តទង្វើរបស់នាងធ្វើជាអ្នកស៊ើបការសម្ងាត់ដោយបន្តដំណែងរបស់ទូប្រុសរបស់យើងក្នុងនាមគឺជាគូចៅទៅគ្រប់គ្រងតំបន់ដតីទៀតទីតាំងដតីទៀតរបស់សមាគមផ្កាភ្លើងដើម្បីបន្តសកម្មភាពរបស់នាងការពារប្រទេសជាសម្ងាត់បន្តទៅទៀតទប់ទល់ជាមួយនឹងមន្ត្រីពុករលួយទប់ទល់ជាមួយនឹងសេនាប្រមុខឬមួយក៏មេទ័ពដែលគិតតែពីផលប្រយោជន៍បំផ្លាញប្រទេសជាតិរបស់ខ្លួនចូលដៃខុបខិតជាមួយនឹងប្រទេសដទៃទៀតបំផ្លាញប្រទេសឯងនឹងហើយទាំងអស់គ្នាហើយសាច់រឿងរបស់យើងក៏បានសន្មតថាដល់ទីបញ្ចប់ត្រឹមចំណុចនឹងហើយដោយអត់មានបាននិយាយពីដើមសាច់រឿងអញ្ចឹងរឿងមួយនេះ set ending ឬមួយក៏ happy ending វាអាស្រ័យទៅលើអ្នកទាំងអស់គ្នាធ្វើឲ្យតួស្រីរបស់យើងរស់នៅតែម្នាក់ឯងក៏ពិតមែនប៉ុន្តែជីវិតរបស់នាងចិត្តរបស់នាងគឺធ្វើបានយ៉ាងរីករាយបំផុតការស្លាប់របស់មនុស្សដែលនាងស្រឡាញ់នៅពេលនេះនាងតែងតែរសារបាននៅកម្លាំងចិត្តបន្តដំណើរទៅមុខទៀតដោយមិនធ្វើឲ្យពួកគេនឹងអស់សង្ឃឹមនោះទេអញ្ចឹងហើយអ្នកទាំងអស់គ្នាយល់ចឹងណាដែរប៉ុន្តែមិនភ្លេចទេជាមួយនឹងការតាមដានសាច់រឿងតាំងពីដើមមកដល់ចប់នៅពេលនេះអរគុណសម្រាប់ការចំណាយពេលវេលារបស់អ្នកទាំងអស់គ្នាកុំភ្លេចគាំទ្រ admin ជាមួយនឹងរឿងដតៃៗទៀតផងណាហើយចំពោះអ្នកដែលចូលចិត្តមើលរឿងមួយរឿងដាច់កំបានចូលគ្នាគ្រប់ភាគនឹងឯង admin នឹងដាក់ជូនសម្រាប់ថ្ងៃអាទិត្យណាថ្ងៃអាទិត្យប្រហែលជាផុសពេលយប់អញ្ចឹងទៅនឹងអរគុណច្រើនជួបគ្នាជាមួយរឿងថ្មីៗបន្តទៀតបាយបាយ